ទីគោរពដោយលោកអាចារ្យដំអសៅសេរឿនបានទទួលថវិកាចំនួន15000ដុល្លារសហរដ្ឋអាមេរិកពីសពរជនកូរ៉េសម្រាប់ទិញគ្រឿងប៉តិខា8 អឺដាំឧត្តមស្នេយឯកសៅសរឿនអគ្គនាយករងអគ្គនាយកឋានយុធិសេវាទទួលបន្តកាងារនាយកដ្ឋានកិច្ចការយុធិសីវិលក្រសួងការពារជាតិបានអញ្ជើញជាអធិបតីក្នុងពិធីទទួលថវិកា15000ដុល្លារសម្រាប់ទិញគ្រឿងបារិក្ខារពេទ្យចំណ័យឧបត្ថម្ភរបស់លោកមានខ្វាន់ស៊ីកជាសប្រជនអង្គការ AGM ប្រចាំនៅសាធារណរដ្ឋកូរ៉េចំនួននេះនឹងយកទៅប្រើប្រាស់ដើម្បីជួយឧបត្ថម្ភគ្រឿងបារិក្ខារពេទ្យសម្រាប់បំពែកក្នុងអាគារ សម្ភពនឹងជំងឺទុតទៅថ្មីមួយខ្នងនៅមណ្ឌលសុខភាពវ៉ារិនបន្តពីអគារនេះ បានសង្សងរុចរាល់នេះពេលខំមុខនេះអេក្យដាំសៅសារឿនបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមិត្តសប្រជនកូរ៉េតែងបានបន្តធ្វើកិច្ចសហប្រតិបត្តិការល្អរវាងអង្គការ AGM និងពេស្កជនគ្រីស្ទីននៃសាធារណរដ្ឋកូរ៉េដែលបានផ្តល់ជំនួយឧបត្ថម្ភបន្តបន្ទាប់ទាំងសម្ភារដីសំភារៈសិក្សានិងថវិកាម្ល៉េះប៉ុណោះភ ieck គីកូរ៉េនៅបានផ្តល់អាហារបកកដល់សិស្សដល់តិហាន ន si ិងពោតិហានព្រមទាំងបានរៀបចំឲ្យឋានៈដឹកនាំនិងនេតិហានបានទស្សនកិច្ចសិក្សានៅសាធារណរដ្ឋកូរ៉េជាបន្តបន្ទាប់អៃចដាំសើសរឿនបានជម្រាបជូនប្រតិភូពីទូណេទីភារកិច្ចរបស់នាយនិងពោតិហានក្នុងនាយកដ្ឋាននាយកដ្ឋានកិច្ចការយុធិសីវិលនិងជាសេនាធិការឲ្យឋានៈដឹកនាំក្រសួងកាភិជាតិលើទូណេទីភារកិច្ចក្នុងការដោះស្រាយរបបគោលនយោបាយនានាជួនកងទ័ពព្រមទាំងយុធ័នរបួសពីកានិងនេតិហានពៈលីមរណៈស្រាប់ទៅតាម គោលនយោបាយរបស់រដ្ឋរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននេះសាលាបានកំពុងបន្តការសិក្សាធនាគារភាសាអង់គ្លេសភាសាវៀតណាមនិងធនាគារសិក្សាភាសាកូរ៉េព្រមទាំងធនាគារសិក្សាជំនាញកុំព្យូទ័រក្រោមជំនួយពីអង្គការ AGM កូរ៉េមានរយៈពេល7-18ឆ្នាំមកហើយថ្ងៃនេះ តាមរយៈលោកផាកឈុលស៊ូបានបាននំយកថាវិការឧបត្ថម្ភសម្រាប់តេងគ្រឿងបារិកាពេតដាក់ក្នុងអគារសម្ភពនិងសម្រាប់ជំងើទូតតើដែលជាអគារថ្មីមួយខ្នងក្រៅជំនួយទាំងស្រុងរបស់អង្គការ AGM កូរ៉េនៅមណ្ឌលសុខភាពវ៉ារិនក្នុងខុំវ៉ារិនស្រុកវ៉ារិនខេត្តសិមរៀបលោកផាកឈុលស៊ូបានបញ្ជាក់ថាក្នុងកិច្ចសហប្រតិបត្តិការរវាងអង្គការ AGM ជាមួយថ្នាក់ដឹកនាំនាយកដ្ឋានកិច្ចការយុធាស៊ីវិលលោកផាកឈុលស៊ូសង្កត់ធ្ងន់ថាក្រោយការកសាងអគារថ្មីរួចរាល់ព្រមទាំងគ្រឿងបំពេរ បងប្អូនប្រជាពលរដ្ឋនៅទីនេះពិតជាមានមោទនភាពសប្បាយរីករាយក្នុងការមកទទួលសេវាសុខភាព ក្នុងបញ្ជាមណ្ឌលសុខភាពវ៉ារិនប្រកបដោយភាពជាជឿជាក់និងបរិស្ថានល្អឯកឧត្តមសៅសារឿនបានបញ្ជាក់ផងដែលថាអគារថ្មីដែលកំពុងសាងសង់នៅមណ្ឌលសុខភាពវ៉ារិនគឺជាសមត្ថភាពថ្មីជាប្រវត្តិសាស្ត្រមែនទៀតនៅក្នុងទឹកដីខុមវ៉ារិនសម្រាប់បម្រើដាល់វិស័យសុខាភិបាលជូនបងប្អូនប្រជាពលរដ្ឋទូទៅដែលមិនប្រកាន់ពីនិន្នាការនយោបាយដែលមកទទួលសេវាសុខភាពប្រកបដោយសមត្ថភាពនិងស្នាមញញឹម